ក្បាលច្រើនចម្រើនទោសចេញមិនអស់ចូលមិនអបសម្របគ្នាពោះមួយក្បាលមួយកន្ទុយច្រើនទោះបែករាចេញចូលស្របគ្នាមិនទោះអ្វីពាក្យត្រង់ហ្នឹងគេចង់ថាតែក្បាលច្រើនអត់ស្រួលទេវាចេញទៅវាទាស់វាចូលទៅវាទើសណាប៉ុន្តែបើមានក្បាលតែមួយកន្ទុយច្រើនអត់ទាស់ទេក្បាលបត់តាណាទៅនឹងទាំងអស់គ្នាអញ្ចឹងទៅអ្នកមធុរតនតយសវន្តិមិខ្ញុំពុទ្ធនាម្ចាស់សូមធ្វើការក្រាបនមស្ការថ្វាយបង្គំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដោយសេចក្តីគោរពសេចក្តីជ្រះថ្លាកោតក្រែងក្រៃលែងសពសពកាលសូមនមស្ការថ្វាយបង្គំចំពោះព្រះរាជាគណៈព្រះគ្រូឋានានុក្រមព្រះមន្ត្រីសង្ឃព្រះថេរានុថេរៈគ្រប់ព្រះអង្គទាំងអស់ដែលមានព្រះវត្តមានក្នុងវេលាឱកាសនេះចម្រើនពរចំពោះឯកឧត្តមលោកទាវអស់លោកមហាបាសកមហាបាសិកាពុទ្ធសាសនុបត្ថម្ភព្រមទាំងប្រជាពុទ្ធបរិស័ទទាំងអស់ដែលមានវត្តមានក្នុងវេលាឱកាសនាទិដ្ឋិថ្ងៃពុធ8កើតខែកដឹកឆ្នាំអាសាញសប្តាស័កពុទ្ធសករាជ2569ក្នុងវេលាឱកាសនៃវត្តចន្ទវិជោតនារាមនាថ្ងៃចម្រើនព្រះបរិត្តផ្ដើមនៅអង្គកឋិនការមហាសាមគ្គីដែលរាល់វត្តអារាមទាំងអស់ទូទាំងរាជាណាចក្រក៏ដូចជាសកលនៃព្រះពុទ្ធសាសនាថេរវាទយើងទៅដល់ឱកាសវេលាដែលព្រះសង្ឃបានបវរណាចេញនៅព្រះវស្សាអស់ខែ3ហើយក៏រមែងទទួលយកនៅកឋិនដែលកើតឡើងពីបរិស័ទពាក្យកឋិនក្នុងទីនេះមែនតែនទៅសំដៅលើក្បាលដែលក្រាលសម្រាប់វាស់ដេរនៅសម្ពុតឯណាដែលប្រសង់លោកគប្បីប្រើប្រាស់មានទេវរៈសង្ឃាដីនិងស្បង់សំដៅលើត្រៃ3ដែលជាគ្រឿងបរិខារបស់បព្វជិតជាអ្នកបួសក្នុងពុទ្ធសាសនានេះពាក្យមួយទៀតនោះក៏សំដៅលើពាក្យថាពុតមុតខ្ជាប់ខ្ជួនធម្មជាតិណាចំគ្រាកនៅអានិសង្ស5ឲ្យជាប់លាប់ឲ្យខ្ជាប់ខ្ជួនដល់ទាយកអ្នកថ្វាយនិងដល់បដិគាឱកាសអ្នកទទួលនៅអានិសង្ស5នោះធម្មជាតិនោះឈ្មោះថាកឋិនឥឡូវនេះពុទ្ធបរិស័ទនាមិកជនស្រីប្រុសបានមកជុំគ្នាកាន់យកនៅសម្ពុតស្បង់ស្បៃត្រៃចីវរដើម្បីប្រាថ្នាភ្ជាប់ខ្លួនក្នុងពិធីបុណ្យកឋិនបុណ្យដតីសឹកតែជាបុណ្យដែលកើតឡើងពីបរិស័ទអ្នកផ្ដើមធ្វើអ្នកអនុញ្ញាតអំពីព្រះពុទ្ធអង្គឬក៏ព្រះសង្ឃសាវកដើម្បីបានធ្វើនៅបុណ្យឧបមាដោយតួយ៉ាងបុណ្យសាលាកផតបុណ្យបច្ច័យ4បុណ្យពុទ្ធាពិសេសបុណ្យឆាបង្ស្កូលបុណ្យឆ្លងបុណ្យដាឬក៏ថារាល់វត្ថុបុណ្យឯណាទាំងឡាយក្រៅពីកឋិនបុណ្យនោះសឹកសឹងដែលកើតឡើងពីបរិស័ទអ្នកជ្រះថ្លាហើយផ្ដើមធ្វើផ្លែក តែចំពោះកឋិនទាននេះមួយទេដែលជាពុទ្ធបំណងរបស់ព្រះសម្មាសម្ពុទ្ធគ្រប់គ្រប់អង្គទាំងអស់ព្រះអង្គទ្រង់ពុទ្ធានុញ្ញាតត្រាស់ហៅព្រះភិក្ខុសង្ឃឲ្យមកប្រជុំគ្នាហើយព្រះអង្គប្រកាសកណ្ដាលជំនុំសង្ឃថាសង្ឃឯណាដែលបានចាំនៅវស្សាអស់ខែ3ជាវស្សាដើមភិក្ខុទាំងឡាយនោះក៏បីបាននៅកឋិនអញ្ចឹងបុណ្យដែលយើងឲ្យឈ្មោះថាកឋិននេះជាបុណ្យដែលកើតឡើងព្រោះតែពុទ្ធបំណងបង្កើតឲ្យមានប្លែកគ្នាត្រង់ហ្នឹងតិចបរិស័ទយើងស្គាល់បុណ្យច្រើនហើយប៉ុន្តែបុណ្យទាំងឡាយនោះអត់មានបុណ្យណាដែលព្រះដ៏មានពភាព្រះអង្គមានពុទ្ធបំណងចង់ឲ្យមានទេគឺបរិស័ទអ្នកទូលសុំចំណែកថ្លៃតែកឋិននេះគឺជាពុទ្ធបំណងព្រះអង្គប្រកាសដល់ភិក្ខុសង្ឃទាំងឡាយហើយអានិសង្សរបស់កឋិននេះជាបុណ្យ3ដែលត្រូវតាមព្រះវិន័យផងត្រូវតាមព្រះសូត្រផងត្រូវតាមព្រះអភិធម្មផងដូច្នេះហើយទើបជាមហាបុណ្យជាបុណ្យដែលប្លែកដោយកាលនិងវត្ថុនិងអ្នកទទួលកឋិននេះមានតែកាល29ថ្ងៃទេដែលបរិស័ទអាចធ្វើបានកឋិននេះមានតែសម្ពុត3ឬក៏ថាសំដៅយកនៅសម្ពុតទើបយកមកធ្វើជាកឋិនបានប្លែកដោយអ្នកទទួលគឺមានតែព្រះភិក្ខុសង្ឃដែលបានគង់ចាំព្រះវស្សាតែមួយមុខគត់ដែលជាអ្នកអាចទទួលក្រាលក្រងនៅកឋិននឹងបានអញ្ចឹងជាបុណ្យប្លែកជាបុណ្យចម្លែកប៉ុន្តែប្លែកចម្លែកយ៉ាងនេះក៏ដោយក៏បរិស័ទខ្លះនៅមានសេចក្តីសង្ស័យសេចក្តីខ្លាចរអាចំពោះបុណ្យកុសលដែលកើតឡើងពីកឋិនជាពិសេសក្នុងសង្គមខ្មែរយើងតែងតែប្រកាន់ជ្រុលរហូតឲ្យធ្វើខ្លួនជាអ្នកមួលបង្កាត់ពុទ្ធដីកាដោយមិនដឹងខ្លួនដោយតួយ៉ាងរឿងតលតែពេញមានចម្លងឬក៏ថាចាស់ទៅអីទៅទើបអាចធ្វើកឋិនបានទើបអាចទូលត្រៃកឋិនបានជាដើមណាអានឹងសិតតែពាក្យមួលបង្កាត់ពុទ្ធដីកាហើយអស់លោកណាខំប្រឹងធ្វើអញ្ចឹងអស់លោកនឹងធ្លាក់នរកដូចគេច្រាមទម្លាក់អញ្ចឹងមិនបុណ្យទេណាស្ដាប់បានណាតិចទៅនិយាយបង្អើលក្មេងថាណែមេនាងណែក្មួយក្មួយឯងណែក្មេងអញ្ចឹងអីអញ្ចឹងមិនអាចធ្វើកឋិនបានទេមិនអាចទូលត្រៃកឋិននេះបានទេនេះមនុស្សនេះគឺមនុស្សមួលបង្កាច់ពុទ្ធដីកាធ្លាក់នរកដូចគេច្រាមទម្លាក់នឹងប្រយ័ត្នមកលោកយាយវិសាខាធ្វើកឋិនតាំងពីគាត់នៅអាយុ7ឆ្នាំហើយគាត់មិនដែលក្រឲ្យគាត់តែមួយថ្ងៃក៏លោកយាយវិសាខាមិនដែលស្គាល់ថាក្រដែរមិនដែលស្គាល់ថាខ្វះដែរហើយធ្វើកឋិនតាំងដល់ពី7ឆ្នាំណាអញ្ចឹងឈប់ឈប់នាំគ្នាអញ្ចឹងទៀតណាគេនិយាយក៏កុំជឿហើយអ្នកនិយាយហ្នឹងមិនមែននិយាយល្អជាតិទេធ្លាក់នរកដូចច្រាមទម្លាក់អញ្ចឹងអត់ដឹងខ្លួនដែរពួកបុណ្យកឋិននេះមិនមែនបុណ្យដែលកើតឡើងដោយបរិស័ទយើងអ្នកធ្វើឯណាអ្នកនឹកឃើញថាឯណា អ្នកនឹកឃើញធ្វើអីអត់ទេកើតឡើងព្រោះពុទ្ធបំណងព្រះអង្គបង្កើតឡើងព្រះសម្ពុទ្ធនោះអ្នកបង្កើតបុណ្យនឹងហើយព្រះសម្ពុទ្ធគ្រប់ព្រះអង្គទៀតលោកអ្នកបង្កើតមិនព្រះសម្មាសម្ពុទ្ធតែក្នុងបដកັບនឹងតែក្នុងព្រះសាសនានឹងទេដូចព្រះសាសនាព្រះបរមគ្រូនៃយើងបច្ចុប្បន្នព្រះសមណគោតមបរមគ្រូប៉ុន្តែកឋិននឹងសូម្បីតែព្រះពុទ្ធមុននឹងគ្រប់អង្គតែងតែត្រាស់បង្គាប់នឹងពុទ្ធានុញ្ញាតឲ្យមានបុណ្យកឋិននឹងឡើងអញ្ចឹងបុណ្យនឹងបុណ្យធំណាស់បានតែគេឲ្យនាំគ្នាធ្វើអ្នកណាធ្វើពីក្មេងរល្អបើចាំចាស់ដូចគេថាហ្នឹងគេណាបានធ្វើកឋិនដែលនៅក្មេងនឹងហើយមានកម្លាំងអាចកាន់ត្រៃអាចទូលត្រៃបានត្រឹមត្រូវសមរម្យមើងម៉ាត់នោះបើចាំតែគេគ្រាហើយទូលមិនរួចមិនចឹងណ៎កុំឲ្យធ្វើកឋិនពីក្មេងចាំមានតម្លងហើយដូចខ្លះអី30 40កូននៅបើឡើយតម្រាំបានធ្វើកឋិនទៅក៏ព្រមតែកូននៅបែកប្រហែល60 70បាត់ហើយបើកូនក្រយកប្តីយកប្រពន្ធទៀតចាំ30ជាង40អីបានយក80បាត់ហើយមានតម្លងហើយទូលមិនរួចត្រៃនោះធ្ងន់នេះដូចត្រៃដែលគេដាក់តាំងមុខនេះអីតែ3ចង់រួចផងព្រមទទួលទេចឹងមកជាតិកើតមកកម្មពុទ្ធសាសនាពុទ្ធសាសនាគេដែរអត់អំពើងាប់ទៅទេអត់បានធ្វើកឋិនព្រោះតែខ្លាចពាក្យដែលគេពាក្យបរំបារាពាក្យអត់មានប្រភពពាក្យអត់មានក្បួនពាក្យអត់មានតម្រាចេះតែថាបំភ័យតគ្នាចេះតែមួលបង្កាច់ពុទ្ធដីកាតគ្នានាំគ្នាធ្លាក់នរកទាំងអស់គ្នាហ្នឹងនេះចឹងអាហ្នឹងគេហៅថាតំបៅមិនឈឺយកឈើទៅរកសុកសុកធ្លាក់នរកឯងគ្រាន់តែនិយាយមួលបង្កាច់ពុទ្ធដីកាហ្នឹងចឹងបុណ្យកឋិនអត់ប្រកាន់វណ្ណៈមានក៏ធ្វើបានក្រក៏ធ្វើបានឲ្យតែកាន់នៅសម្ពុតដែលជាស្បង់ស្បៃត្រៃជីវរដើម្បីមកធ្វើកឋិនហើយធ្វើចំពោះវត្តឬអាវាសណាដែលគេមិនទាន់ហែហើយព្រោះវត្តមួយទទួលកឋិនបានតែម្ដងទេក្នុងមួយឆ្នាំនោះហ្នឹងណាតែហើយមកលើកទី2គេហៅថាបុណ្យផ្កាប្រាក់ហើយលែងហៅថាបុណ្យកឋិនហើយណាអញ្ចឹងសំដៅលើសម្ពុត3ហើយបុណ្យកឋិននេះខុសគេណាបុណ្យដតីនិមន្តបដិគាអកៈមានប្រសង់មកជាប្រធានហើយវេរួចប្រគេនទៅពេញជាទានបរិបូរណ៍ប៉ុន្តែកឋិននេះជាទានដែលមិនបាច់វេប្រគេនទេអញ្ចឹងអស់លោកដែលកាន់ត្រៃជីវរមកចង់ប្រគេនតែប្រគេនលែងហៅកឋិនណាស្ដាប់ឲ្យច្បាស់អញ្ចឹងណាថ្ងៃនេះអ្នកក្រៅក៏ដោយអ្នកក្នុងក៏ដោយតាកាន់ត្រៃមកទៅរកប្រគេនលោកលែងហៅកឋិនណាគឺត្រៃនៅកឋិននឹងត្រូវកាន់ទុកនឹងខ្លួនពេលណាដែលគេហែហែនឹងគេដែរមុខក៏បានក្រោយក៏បានដែរមិនបាច់ចាំបាច់ថាមុខទេចំនៅកតុយគេក៏បានកាន់នៅសម្ពុតនឹងហើយពេលដែលគេយកសម្ពុតនឹងទៅដាក់ក្នុងចំណោមនៅចំពោះមុខរបស់ភិក្ខុសង្ឃយើងយកសម្ពុតនឹងទៅដាក់គេដែរដាក់ហើយអាចារ្យវេកឋិនណាអ៊ីម៉ាំងកឋិនជ័យវរាំងទេមៈឬក៏គេចង់បន្ថែមអីមានសានិសង្សੰអីចឹងទៅទៀតទៅកឋិនជ័យវរាំងសានិសង្សੰ ព្រមទាំងបរិខាអីផ្សេងផ្សេងនេះគេវេបន្ថែមចេះថាឲ្យវែងក៏តែបានដែរពេលណាអាចារ្យវេរួចសម្ពុតនោះបុណ្យអានិសង្ស5ប្រការជាកឋិនកើតឡើងដល់យើងពេលនោះដែរអញ្ចឹងស្ដាប់ស្ដាប់ឲ្យបានណាតែប្រគេនលែងហៅកឋិនណាអញ្ចឹងគេយកទៅដាក់តាំងអញ្ចឹងដាក់តាំងដូចខាងក្រោយខ្នងយើងអញ្ចឹងដាក់តាំងលើទីសក្ការៈដ៏សមគួរទុកតម្កល់ឲ្យចំណាំខ្លួនឯងដល់ម៉ោងគេហែយើងយកទៅហែគេហែគេហើយដល់គេវេរួចអានិសង្សនោះឡើងជាកឋិនព្រោះវាមានពាក្យប្រកាសការក្រក្រាលក្រងរបស់ភិក្ខុសង្ឃលោកមានពាក្យមួយថាកឋិននេះហាក់បីដូចជាសម្ពុតកាសយភ័សអណ្ដែតក្រសែតឯដអាកាសនោភាលីធ្លាក់មកចំក្នុងកណ្ដាលជំនុំភិក្ខុសង្ឃស្មោះឥតមានចំពោះអង្គណាមួយទេបើយើងប្រគេនចំពោះអង្គណាដោយចេតនាថាចំពោះអង្គនោះដាច់ពិតកឋិននឹងលែងឡើងយើងអានិសង្ស5អត់មានបានតែអានិសង្សធម្មតាគឺអានិសង្សប្រគេនចីវរបើអានិសង្សកឋិន5អត់មានទេឡើងមិនកើតទេព្រោះយើងប្រគេនចំពោះហើយអញ្ចឹងមកឃើញបរិស័ទថ្ងៃនេះនាំនេះយកតែសម្ពុតត្រៃរុញមកប្រគេនស្មាអាមិនទទួលនោះឃើញទេតើកិច្ចនេះព្រោះអីព្រោះតែទទួលលែងកឋិនណាតែបើយកហែងគេវេនជាចំពោះសង្ឃអានោះបានជាកឋិនទេបើយើងមានប្រាក់កសាងប្រាក់សង្កត់ត្រៃអីអាហ្នឹងយើងយកទៅចូលនឹងអាចារ្យទៅគេកត់ឈ្មោះកត់នាមទុកទៅថាអប្រាក់កសាងប៉ុណ្ណេះសែនប្រាក់បច្ច័យ4ឬសង្កត់ត្រៃប៉ុណ្ណោះសែនយើងកត់ទុកអញ្ចឹងទៅប៉ុន្តែត្រៃហ្នឹងកុំឲ្យគេយើងកាន់វេកាន់ហែខ្លួនយើងណាដល់តែយើងដាក់ចូលកដាលជំនុំសង្ឃស្អែកនឹងហើយអាចារ្យវេចប់កាលណាយើងយកអានិសង្ស5ទៅផ្ទះវិញពេលនោះប៉ុន្តែបើប្រគេនលោកពីអងាចនេះហើយឬស្អីហើយអត់ទេក្នុងកឋិនតែឈ្មោះទេណាដូចថាចាក់ទឹកកវែងចោលកាន់តែដបទៅផ្ទះវិញអញ្ចឹងណាអញ្ចឹងចុះថាអញ្ចឹងចុះបើខ្ញុំកណាមិនបាននៅវេយើងធ្វើអញ្ចេះយើងផ្ញើគេថាមីងឯងពូអើយឬក៏ទុកកដាលជំនុំត្រៃអញ្ចឹងទៅដល់ឲ្យយើងបាននៅហែស្រាប់តែពីណាគាត់ឃើញត្រៃនឹងមិនមានម្ចាស់ក៏កាន់យកហែជំនួសយើងទៅអើហើយគេយកទៅដាក់កដាលជំនុំសំឲ្យយើងគេវេកាលណាយើងនៅផ្ទះនោះបានអានិសង្សអញ្ចឹងដែរអានឹងចង់ដែរប៉ុន្តែកុំប្រគេនណាកុំប្រគេនពីឥឡូវណាដល់ក៏ប្រគេនទៅចំពោះទេខ្ញុំកណាធ្វើកឋិនហ្នឹងចំពោះលោកម្ចាស់អង្គនេះលោកម្ចាស់អង្គនោះថាលោកម្ចាស់អង្គណាក៏ដោយព្រះអរហន្តក៏ដោយតាហ៊ានទទួលជាបុគ្គលអត់មានកឋិននោះនៅជាមួយទេព្រោះកឋិននោះវាកើតឡើងទាល់តែសង្ឃស្គាល់សង្ឃសង្ឃគឺភិក្ខុឯណាលោកជំនុំគ្នាហៅថាសង្ឃណាមិនដែរបើមួយអង្គមួយអង្គនោះអត់ទេធ្វើកឋិនកើតទេព្រះរហន្តក៏ដោយក៏ធ្វើកឋិនមិនកើតដែរមួយឯណាអ្នកសូត្រញាត់ឯណាអ្នកអបឡោកឋិនអត់មានវាត្រូវការសង្ឃខៈសមាគមអញ្ចឹងតើមានសង្ឃបានកឋិននឹងឡើងអញ្ចឹងពុទ្ធបរិស័ទធ្វើកឋិននឹងមិនបាច់ចង់ថាតតែអង្គុយមុខគេក្រោយគេទេជួនកាលអ្នកក្រោយគេបុណ្យខ្ពស់ជាងអ្នកមុខផងវាមានរឿងសម័យមុនក្រោយពុទ្ធកាលមកមានបុរសម្នាក់គាត់ក្រណាស់គាត់ក្រណាស់គាត់អត់មានរបស់ល្អជាកហបតីចីវរអីដូចគេហ្នឹងទេគាត់មានតែសម្ពុតមកផ្ទាំងដែលគាត់ បង្ហើគេពាក់កណ្ដាលជីវិតណាมันបានសម្ពុតមកផ្ទាំងហ្នឹងយកមកកាន់ហែក៏យកសម្ពុតហ្នឹងគក់ទឹកឲ្យស្អាតទៅហើយគាត់ខ្លួនឯងសុកចិត្តស្លៀកស្លឹកឈើមកហែកឋិនគេយកអាសម្ពុតដែលខ្លួនឯងស្លៀកហ្នឹងយកមកបោកទឹកឲ្យស្អាតដើម្បីធ្វើកឋិនហើយខ្លួនឯងអត់មានអីស្លៀកទេស្លៀកតែស្លឹកឈើមកហែកឋិនជាមនុស្សស្លៀកស្លឹកឈើមិនហ៊ាននៅមុខគេនិងក្រោយក្រោយគេប៉ុន្តែគាត់ជ្រះថ្លាណាស់គាត់រំភើបណាស់ធម្មជាតិនឹងក៏បានធ្វើកឋិនហើយគាត់បានហែកឋិនហើយគាត់មិននឹកស្មានតែជាតិនឹងគាត់បានធ្វើទេដល់សប្បាយអអញ្ចឹងគាត់ហូរផងគាត់សាធុអនុមោទនាផងគាត់យកគាត់សម្ពុតដែលគាត់ហែនឹងយកទៅវេនចំពោះសង្ឃគ្រាន់តែទេវតាដែលជ្រះថ្លាជាមួយគាត់ណាជ្រះថ្លាជាមួយបុរសហ្នឹងស្រែកសាធុរហូតដល់អង្គើកផែនដីអនុមោទនាបុណ្យពីបុរសដែលក្រលហាមជាងគេហ្នឹងណាអញ្ចឹងបានថានៅមុខនៅក្រោយមិនមែនរឿងសំខាន់ទេរឿងសំខាន់ជ្រះថ្លាហើយប្រកបពជាបានប៉ុណ្ណាអញ្ចឹងបានថាយើងខ្មែរយើងមានឆាយាមមានអីពេលហែហ្នឹងគឺថាធ្វើម៉េចឲ្យចិត្តយើងសប្បាយនឹកឃើញតែពេលហ្នឹងកំពុងធ្វើកឋិនអញ្ចឹងហើយកុំឲ្យមានចិត្តអរិសៅមងព្រោះកឋិនវាមិនមែនចាំបាច់ទៅប្រគេនអីដាក់របស់នៅពីមុខសង្ឃវាទៅកឋិនឡើងអានិសង្ឃ5យ៉ាងឡើងហើយបើយើងអត់ទេអត់ដែរចង់ឈ្នះដោយចិត្តខ្លួនឯងកុំធ្វើតាមចិត្តណាធ្វើតាមចិត្តមិនត្រូវទាំងអស់ទេធ្វើតាមច្បាប់ហើយកឋិនហ្នឹងជាកឋិនក្នុងព្រះវិន័យជាបុណ្យក្នុងព្រះវិន័យដែរអញ្ចឹងតើតែត្រូវច្បាប់បានឡើងកឋិនអត់ត្រូវច្បាប់កឋិននឹងអត់ឡើងអញ្ចឹងយើងមិនបាច់វេអីយើងមិនបាច់ណែបង្គិប្រគេនអីទេយើងកាន់ហែស្អែកនឹងហើយបើខ្លួនឯងបាននៅផ្ញើគេឲ្យហើយផ្ញើអ្នកនៅឲ្យហើយដែលគេថាអឺមីងហើយមីហើយបងឲ្យអូនហើយនេះជួយដង្ហែត្រៃឲ្យខ្ញុំផងខ្ញុំវាជាប់ដោយធរៈប៉ុន្តែអាធ្វើបុណ្យផ្ញើគេហ្នឹងវាបានហើយបុណ្យនោះក៏គ្រាន់តែថាវាបានក្នុងកម្រិតណាមួយអញ្ចឹងណាប្រយ័ត្នតែអ្នកដែលគេកាន់ហែហ្នឹងគេសប្បាយជាងយើងគេហ្នឹងហើយបានបុណ្យជាងយើងនោះណាអាហ្នឹងដូចថាយើងមានដីគេមានឲ្យយើងខ្ជិលធ្វើណាយើងខ្ជិលធ្វើយើងផ្ញើឲ្យគេធ្វើគេអ្នកធ្វើគេផ្ចិតផ្ចង់ទៅបានផលចំណេញរបស់គេអញ្ចឹងដែរអញ្ចឹងបានថាគ្មានអីក្រៅពីធ្វើខ្លួនឯងទេណាហើយយើងចេះខ្លាចថាទេមនុស្សច្រើនទៅខ្ញុំធ្វើមិនដល់ថាអត់ទេមនុស្សច្រើនតែមនុស្សទេបើយើងកុំតែរុលទៅមនុស្សដោយមនុស្សយើងដោយយើងទេណាស់តែយើងចង់មុខណាមុខនោះក៏វាមិនស្រួលដែរហ្នឹងហើយពោះច្រើនពោះក្បាលច្រើនចម្រើនតោះចេញមិនអស់ចូលមិនអប់សម្របគ្នាពោះមួយក្បាលមួយកន្ទុយច្រើនទោះបែករាចេញចូលស្របគ្នាមិនទោះអ្វីពាក្យត្រង់ហ្នឹងគេចង់ថាតែក្បាលច្រើនអត់ស្រួលទេវាចេញទៅវាទាស់វាចូលទៅវាទើសណាប៉ុន្តែបើមានក្បាលតែមួយកន្ទុយច្រើនអត់ទោះទេក្បាលបត់តាណាតែទាំងអស់គ្នាអញ្ចឹងទៅអញ្ចឹងអានិសង្ឃវាកើតឡើងនៅលើបព្វចេតនាមញ្ញនចេតនាអបរាបរចេតនាដែលជាសទ្ធារបស់យើងមិនមែនកើតឡើងព្រោះមុខព្រោះក្រោយអីទេព្រោះមានពោះក្រអីអត់ទេអ្នកមានធ្វើបុណ្យជ្រះថ្លាបានអានិសង្ឃតាមអ្នកមានរឹតតែមានទៅអ្នកដែលមធ្យមធ្វើបុណ្យតាមមធ្យមហើយជ្រះថ្លារឹតតែក្រាន់បើទៅ អ្នកដែលលំបាកតោកយ៉ាក់ធ្វើបុណ្យហើយចេះថ្លាក៏ប្រែជាក្រន់ប្រសើរទៅអញ្ចឹងបរិស័ទទាំងឡាយកឋិននេះគឺអញ្ចឹងណាលោកមិនមែនចាំបាច់យើងប្រគេនផ្ទាល់ដៃមិនផ្ទាល់ដៃអីទេហ៊ានតែផ្ទាល់ដៃដាច់ភឹងលែងកឋិនណាទុកឲ្យស្ងៀមកណ្ដាលចំណោមភិក្ខុសង្ឃនឹងទៅនេះយ៉ាងហើយបើយើងមានថវិកាប្រាក់ឯណាណីចង់កសាងអីក៏យើងកត់ទុកចូលនឹងអ្នកទទួលត្រឹមត្រូវទៅកន្លែងអាចារ្យកន្លែងគណៈកម្មការអីអញ្ចឹងទៅអានេះរឿងអញ្ចឹងហើយឈប់នាំគ្នាដើរបំភ័យគេបំភ័យឯងណែនាងហើយណែប្អូនហើយកុំធ្វើកឋិនពីក្មេងពីអីកុំណារឿងហ្នឹងរឿងខុសហើយមិនមែនខុសធម្មតាទេខុសធ្លាក់នរកទៀតណាព្រោះមូលបង្កាច់ពុទ្ធដីកាអាយុ7ឆ្នាំក៏ធ្វើកឋិនបានដែរនិយាយវិសាខាគាត់ធ្វើឲ្យមើលហើយអានេះចឹងហើយមានបរិស័ទផ្សេងផ្សេងគេធ្វើហើយអានិសង្ឃយើងកុំឆ្ងល់ចុះបត្រៃច្រើនម្លឹងម្លឹងកឋិនអញបានបុណ្យអត់ណាហើយបត្រៃនឹងទិញមកវាត្រូវពណ៌មិនត្រូវពណ៌ជីពោនឹងវាត្រូវខ្នាតមិនត្រូវខ្នាតតែអញធ្វើកឋិនទៅបានឡើងជាកឋិនអត់ណោះថាឲ្យតែកាន់សម្ពុតមកអាសម្ពុតមិនតាន់ដេកជាកឋិនក៏ដោយមិនតាន់ដេកជាជីវរក៏ដោយមានអាសម្ពុតមកផ្ទាំងក៏ដោយតែកាន់យកមកដាក់កដាលជំនុំសង្ឃវេជាកឋិនឡើងជាកឋិនទាំងអស់បុណ្យបានទៅវិញហើយប៉ុន្តែរឿងឡើងមិនឡើងនៅលើភិក្ខុអ្នកក្រាលក្រងអានេះមួយសាទៀតរឿងផងលោកទេព្រោះអានិសង្ឃរបស់កឋិនអ្នកធ្វើបាន5អ្នកទទួលបាន5អញ្ចឹងអ្នកធ្វើកាលណាវេរួចគឺថាផល5យ៉ាងហ្នឹងបានទៅខ្លួនឯងហើយហើយចំណែក5របស់ព្រះភិក្ខុសង្ឃឯនេះអាហ្នឹងរឿងផលលោកទេបើលោកធ្វើត្រូវលោកបានផលលោកទៅបើលោកធ្វើមិនត្រូវអាហ្នឹងអត់ផលលោកចឹងទេប៉ុន្តែផលយើងនឹងបានយល់ទេត្រង់ហ្នឹងតែកាលណាយើងកាន់សម្ពុតនឹងទៅវេហើយអានិសង្ឃ5ប្រការហ្នឹងមានដល់ម្ចាស់ទានគ្រប់គ្នាប៉ុន្តែអានិសង្ឃរបស់ភិក្ខុសង្ឃខ្លួនលោកទេបើលោកធ្វើត្រូវលោកបានខ្លួនលោកបើលោកធ្វើមិនត្រូវអត់ប៉ុណ្ណាកុំខ្វល់លោកចេះដោះស្រាយខ្លួនលោកហើយបើលោកនឹងចេះទៅបានទៅអានិសង្ឃ5ហ្នឹងបើលោកនឹងបរំបរាដែរទៅអត់ទាំងអស់ទៅអត់រឿងលោកដែរប៉ុន្តែយើងបានហើយកុំខ្វល់បើដូចអាត្មានិទានមិញចឹងណាថាបុរសគាត់ដល់អសពុតគាត់ស្លៀកផងគាត់យកមកហែកឋិននៅអានិសង្ឃគាត់បានរហូតដល់ផ្អើលទេវតាចុះរឿងអីដែលយើងកាន់កហបតីជ័យវរបណិតមកយ៉ាងហ្នឹងរឿងអីមិនបានបានប៉ុន្តែឲ្យដែលយើងយកសម្ពុតហ្នឹងទៅដង្ហែហើយវេប្រគិនសង្ឃកុំឲ្យប្រគិនបុគ្គលហើយខ្ញុំកណាមិនបាននៅទេស្អែកប្រគិនព្រះអង្គឲ្យហើយប្រគិនព្រះអង្គនេះព្រះអង្គនោះថាព្រះអង្គណាក៏ដោយតែប្រគិនឲ្យលែងកឋិនហើយអត់ទេមិនមែនកឋិនទេឋិនតើកាន់ហែខ្លួនឯងបើមិនកាន់ហែខ្លួនឯងផ្ញើគេឲ្យហែទៅប៉ុន្តែអាហ្នឹងកាត់ពុនហើយអ្នកហែក៏បានបុណ្យយើងក៏បានបុណ្យខ្លះគេបានខ្លះអញ្ចឹងហើយមិនណាបើយើងហែខ្លួនឯងហ្នឹងអានិសង្ឃពេញប្រការហ្នឹងយើងស្គាល់ប្រវាស់ទេយកគោទៅប្រវាស់គេតែកូនមកគេមួយយើងមួយអញ្ចឹងអាបុណ្យដូចគ្នាណាបើយើងផ្ញើគេគេខ្លះយើងខ្លះអញ្ចឹងបើដូចចង់បានដាច់មុខខ្លួនឯងតើធ្វើខ្លួនឯងតដៃហើយតដៃតធ្វើពីក្មេងអញ្ចឹងនៅមានកម្លាំងទូលកម្លាំងហែអញ្ចឹងត្រូវតែចាំចាស់ហើយងាយទេងាយធ្វើកឋិនទេគេហៅ3ជុំវិហារតបានមួយជុំផងដាក់ត្រៃចុះហ្នឹងងាយទេ ចឹងធ្វើពីក្មេងយ៉ាងហើយទៅណាបើយើងថាធ្វើកឋិនទៅវាអាប់រាសីវាក្រចុះបើយើងមិនធ្វើកឋិនមិនក៏មិនមានអ្នកអស់គ្នាទៅយើងអាចឆ្ងល់ដែរដោយថាអ្នកដុតខ្ជុងអ្នកឬសម្រាមសម្អាតសម្រាមតាមដងផ្លូវអ្នកឯណាដែលគ្នាក្រលំបាកលំបាកនោះដើរទៅសួរមើលដើរធ្វើកឋិនទេអត់ចុះមិនក៏មិនមានអ្នកអស់ទៅថាបើអត់ទេរឿងមានក្រអត់នៅលើកឋិននិងមិនកឋិនទេរឿងមាននិងក្រវានៅលើបុណ្យឯណាដែលធ្លាប់សន្សំមកហើយជាបុណ្យអាចញ៉ាំងទ្រព្យសម្បត្តិឲ្យនៅជាមួយបាននឹងចឹងណានេះចឹងអញ្ចឹងអស់លោកពុទ្ធបរិស័ទទាំងអស់ត្រូវស្គាល់អំពីកិច្ចកឋិននឹងហើយអានិសង្ស5យ៉ាងនោះស្អីទៅថាទី1មានរូបល្អអ្នកធ្វើកឋិនកើតជាតិណាណាមានរូបល្អទី2សម្បុរល្អអ្នកណាធ្វើកឋិនជាតិទៅមុខទៅមុខទៅសម្បុរល្អទី3សន្តានល្អអ្នកណាធ្វើកឋិនទៅជាតិមុខមុខទៅសន្តានល្អទី5ហើយទី4មានបញ្ញាបញ្ញាសំខាន់ណាស់រូបមិនល្អក៏ហីចោះឲ្យតែមានបញ្ញាសម្បុរអីរឿងមួយយ៉ាងក៏ពិតមែនហើយប៉ុន្តែបញ្ញាវាសំខាន់ជាងស្អីទាំងអស់បើយកអ្នករូបស្អាតមកទៅអសរកមិនចេះសរសេរផងឲ្យមកដឹកនាំអីកើតមិនចឹងយកមកជាគ្នាអីកើតដោយបុរាណលោកទុកពីឲ្យយើងឯតាសាច់សដូចចាននិយាយមិនបានដូចឆ្កែក្រោមផ្ទះអញ្ចឹងរូបក៏ល្អវាជារឿងមួយហើយបណ្តែមានបញ្ញាផងឬកូនភាសាក៏មើលតែរូបនោះមើលបញ្ញាផងមើលមាយាទនោះផងព្រោះដែលអនាគតទៅមិនមែនរស់នៅមួយស្អាតទេរស់នៅជាមួយមាយាទនិងអត្តចរិតបើយករូបស្អាតមកស្រាប់តែប្រាក់ខែមួយខែតែ200ចាយមួយខែ5000ដុល្លារអីឃើញយកមកមិនកើតមួយថ្ងៃធ្វើការតែ2ម៉ោងដើរលេង20ម៉ោងអីមិនចូលជាគ្នាកើតស្អាតប៉ុណ្ណាក៏វេទនាដែរអញ្ចឹងអានិសង្សកឋិននេះអ្នកណាធ្វើកឋិននៅក្នុងមានបញ្ញារូបស្អាតល្អសម្បុរស្អាតល្អសន្តានស្អាតល្អហើយមានបញ្ញាទៀតនោះវាពិសេសហើយចង់បានទេអានិសង្សហ្នឹងចង់ហើយបើមិនចង់មិនដល់មានលៀបក្រែមណាមកដល់វាស្ទើរស្អាតហើយបានខំលៀបបើស្អាតហើយមិនលៀបទេមិនចឹងណាយើងគ្រប់គ្នាស្ទើរស្អាតបើមនុស្សគេស្អាតមិនខ្វល់អីងូតទឹកសិតតែសក់ចង់សក់ហើយដើរមកស្អាតស្រាប់ហើយតែស្ទើរស្អាតហើយចេះថែមនេះថែមនោះទៅអញ្ចឹងហើយដល់អ្នកធ្វើកឋិនហើយមិនបាច់ថែមទេចិត្តក្រោយស្អាតល្មមហើយអានិសង្សទី5នោះចក្រវត្តរាជាហោន្តិអ្នកឯណាធ្លាប់ធ្វើកឋិនអ្នកនោះទៀងនឹងបានទៅជាស្ដេចចក្រពត្តិចក្រពត្តិស្ដេចចក្រពត្តិហ្នឹងគឺជាស្ដេចធំណាស់ណាផែនដីមានត្រឹមណាគ្រប់គ្រងប៉ុណ្ណឹងហើយអត់លំបាកឈឺក្បាលវិលមុខអី ក្នុងការបង្ក្រាបខ្មាំងសត្រូវចោលលួចចោលប្លន់អីអត់ទេគឺថាជាស្ដេចដែលមានធម៌ហើយអាណាប្រជានរាជក្នុងសង្គមនៃស្ដេចចក្រពត្តិហ្នឹងក៏មានធម៌ដែរអត់ពិបាកតែចឹងបតមាននិកជនឯណាដែលបានធ្វើកឋិនរមែងបានអានិសង្ស5ប្រការហ្នឹងហើយអានិសង្សហ្នឹងកើតឡើងពេលយើងដង្ហែសម្ពុតចីវរនេះទៅវាប្រគៀនចំពោះសង្ឃហើយបានអានិសង្ស5ហ្នឹងហើយហើយបើ5ហ្នឹងយើងធ្វើរាល់ឆ្នាំទៅ5ឬកគ្នាទៅវារឹតទៅអស្ចារ្យទៅទៀតយើងថាទេធ្វើកឋិនធ្វើរាល់ឆ្នាំបានដែរយើងឆ្ងល់អញ្ចឹងឥឡូវយើងសួរអញ្ចេះទៅវិញថាដូចលុយអញ្ចឹងណាយើងរកបានតែ5លានហ្នឹងយើងឈប់រកទៀតឬមិនបើយើងរកថែមទៀតទៅអា5ហ្នឹងវាចេះតែកើតទៅកើត10កើត20កើត30កើត40កើត50ចេះតែកើតចឹងទៅបើមួយជាតិហ្នឹងយើងធ្វើបាន60ដងអានិសង្ស5ហ្នឹងវាគោឲ្យយើង60ដងអញ្ចឹងទៅហើយបើយើងមួយឆ្នាំធ្វើបាន5ដងក៏រត់ទៅល្អទៅទៀតអញ្ចឹងបុណ្យធម្មជាតិណាញ៉ាំងសេចក្តីសុខឲ្យកើតឡើងធម្មជាតិនោះហៅថាបុណ្យអញ្ចឹងបើយើងធ្វើបុណ្យច្រើនសេចក្តីសុខក៏វាច្រើនអញ្ចឹងដែរប៉ុន្តែយើងឥឡូវវាបន្លាយកាត់ច្រើនណាស់តែធ្វើបុណ្យហើយត្រូវគិតហុងស៊ុយផងគិតស្អីផងចឹងមិនមែនតែនៅពាក្យហុងស៊ុយនោះមិនដឹងស្អីផងអាពាក្យថាឆុងនោះក៏មិនដឹងថាស្អីទៅទៀតមើលឆុងនោះស្អីគេហើយបើមិនស្គាល់ផងក៏នាំនេះខ្លាចសម្បើមណាហើយធ្វើបុណ្យមិនចឹងអីអត់ទេក្រនឹងមាននេះគឺថាបើសិនណាយើងមិនធ្វើកឋិនហើយយើងមានណាមិនធ្វើទេចាំមានទាំងអស់គ្នាហ្មងស្រួលតែអត់ទេវាមិនចឹងមានក្រល្អអាក្រក់នៅលើទង្វើដែលយើងបានធ្វើសិក្សាសុកសុកពីណាទៅចាប់យើងដាក់គុកបើយើងមិនប្រព្រឹត្តខុសមិនចឹងបើយើងមិនទៅឲ្យមានរឿងណារឿងវិញចឹងហើយសុកសុកក៏លុយក៏អត់ធ្លាក់មកយើងដែរបើតើឲ្យយើងរកបើកម្លាំងញើសឈាមមានបញ្ញាជាប្រធានហ្នឹងអញ្ចឹងបញ្ញាវិសារតោហ្នឹងតើអ្នកមានបញ្ញាអត់បញ្ញាបុណ្យនោះវាមិនងាយទេធ្វើបុណ្យគេមានបញ្ញាគេឆ្លាតជាងយើងគេធ្វើបុណ្យបានច្រើនជាងយើងបានផលច្រើនជាងយើងហើយយើងធ្វើខ្វះបញ្ញាឡើយខឹងគេខឹងឯងផងទៅមិនបានដូចចិត្តផងទៅបុណ្យជ្រុះម្ដងមួយម្ដងមួយទៅផ្ទះវិញដូចចាក់ទឹកចោលកាន់តែដល់ទៅផ្ទះវិញអញ្ចឹងអញ្ចឹងអញ្ចឹងយើងកុំខ្វល់មនុស្សតិចក៏ដោយមនុស្សច្រើនក៏ដោយគេធ្វើដោយគេយើងធ្វើដោយយើងចេតនាគេដោយគេចេតនាយើងដោយយើងយើងប្រកាន់អញ្ចឹងបានទើបអានិសង្សយើងបានបរិបូរណ៍អញ្ចឹងហើយសម័យសង្ឃថ្ងៃនេះកុំធ្វើចំពោះបុគ្គលអីធ្វើចំពោះសង្ឃទៅបានបុណ្យច្រើនជាងណាពាក្យថាបុគ្គលនោះអ្នកណាក៏ដោយព្រះសម្មាសម្ពុទ្ធព្រះអង្គមិនសរសើរទេព្រោះព្រះអង្គសរសើរសង្ឃជាងព្រោះពាក្យថាសង្ឃមិនចេះខុសទេពាក្យថាសង្ឃនោះមិនដែលសង្ឃខុសទេសង្ឃអត់ខុសទេសង្ឃជារតនៈមួយដ៏ដងឧត្តមក្នុងចំណោមរតនៈ3ប៉ុន្តែបុគ្គលចេះតែមានខុសមានត្រូវខ្លះហើយមានពីណាត្រូវល្អឥតខ្ចោះទេណាអញ្ចឹងគឺថា យើងធ្វើកឋិនហ្នឹងធ្វើចំពោះសង្ឃហើយនៃសង្ឃហ្នឹងបានចំពោះសង្ឃបរិបូរដល់យើងទាំងអស់គ្នាអញ្ចឹងតែអញ្ចឹងចម្ងល់ក្នុងកឋិននេះខ្ញុំកណាខ្ញុំប្រគេនជូនជ្រាបប៉ុណ្ណឹងតែលោកអស់លោកទាំងឡាយនៅមន្ទិលសង្ស័យអីប៉ុន្តែបើសិនតែស្ដាប់ដោយលែងសង្ស័យហើយខ្លាចតែមិនស្ដាប់នៅតែអត់ដឹងយ៉ាងដែរចាំមើលតកាលណាអាត្មាឈប់ទេហើយពីណាកាន់ត្រៃយកមកប្រគេនពីនឹងអត់ស្ដាប់ទៀតហ្នឹងហើយហ្នឹងហើយជឿអញ្ចឹងណាហ្មងជឿអញ្ចឹងទេហ្នឹងហើយព្រោះកឋិនវាអត់ដោយសារប្រគេនអញ្ចឹងទេកឋិនគឺដោយសារតែវេចំពោះសង្ឃអញ្ចឹងចាំទាំងអស់គ្នាណាបុណ្យអីផ្សេងក្រៅពីកឋិនគឺតតែប្រគេនដូចតែបច្ច័យ4អីចឹងទៅយើងប្រគេនចង្ហាន់យើងប្រគេនទីសនាសនៈប្រគេននៅចីវរៈប្រទានអីចឹងទៅណាឬក៏ប្រគេននៅភេសជ្ជៈទានអីចឹងទៅនៅកឋិនហ្នឹងអត់ទេគេអត់រាប់អញ្ចឹងទេព្រោះច្បាប់ចែងមកអញ្ចឹងណាច្បាប់ពុទ្ធសាសនាព្រះវិន័យលោកចែងមកអញ្ចឹងហើយបើកាលណាយើងធ្វើប្រច្រាស់ជាមួយព្រះវិន័យឈ្មោះថាប្រឆាំងជាមួយនឹងពុទ្ធបំណងបន្ទុះជាមួយពុទ្ធបំណងប្រឆាំងជាមួយពុទ្ធបញ្ញត្តិអញ្ចឹងរងថ្ងៃយើងសិស្សពីណាមិនសិស្សព្រះតថាគតនៅកាលណាយើងបន្ទុះយើងប្រឆាំងជាមួយព្រះតថាគតអានោះវាចាប់សក្តីហ่ะពុទ្ធបរិស័ទទាំងឡាយកុំធ្វើខ្លួនដូចព្រាបណាព្រាបនៅក្បែរព្រះជាងគេជាងឯងព្រោះនៅក្នុងវិហាររាល់ថ្ងៃប៉ុន្តែជួសតនឹងនោមតនឹងអញ្ចឹងយើងកុំធ្វើខ្លួនឲ្យដូចជាសត្វព្រាបអីក៏បីធ្វើខ្លួនជាបរិស័ទដែលដឹងនៅកិច្ចដែលគួរដឹងស្គាល់នៅកិច្ចដែលគួរស្គាល់យើងដាក់តាំងអញ្ចឹងទៅស្អាតដូចគេអញ្ចឹងទៅដល់ម៉ោងហើយយើងកាន់យកទៅហើយគេដកផុសគេយើងដកផុសយើងហើយហមមានជ័យយ៉ាំឡំប៉ាពីមុខអីចឹងទៅជ្រះថ្លាអនុមោទនាពីណាគេទៅមុខគេដាក់មុនទៅយើងក្រោយដាក់តាមគេក្រោយទៅហើយយ៉ាំវេយើងអង្គុយឯណាក៏បានដែរចាំតែថាតាមអាចារ្យទៅឬក៏យើងតាំងចិត្តឬបើចេះខ្លួនឯងថាអ៊ីម៉ាំងកឋិនជ័យវរាំងទេមៈអីចឹងទៅចេះតែប៉ុណ្្នឹងទៅវាក្នុងចិត្តក្នុងខ្លួនទេហ្នឹងទៅក៏បានហើយប្រសង់លោកកាលក្រងយើងអានិសង្ស5យកទៅផ្ទះវិញអត់ស្អីពិបាកចិត្តជាមួយពីណាទេអញ្ចឹងកឋិនមិនមែនរឿងលុយតិចលុយច្រើនទេណាអាលុយនោះមិនមែនកឋិនទេកុំទៅឆ្ងល់កុំទៅភ័យអារឿងលុយតិចលុយច្រើនអីនោះលុយ100កោតក៏មិនមែនកឋិនដែរកឋិនសំខាន់នៅយើងវេសម្ពុត3ឯនោះទេហើយ3ណាមួយមានតែស្បង់ក៏បានមានតែចីវរក៏បានមានតែសង្ឃាដីក៏បានបើបានទាំង3មរិតតែល្អក្រៃលែងហើយហើយលុយនោះគឺវាថាជារឿងដែលយើងជ្រះថ្លាក្នុងកិច្ចការងារកសាងយើងយកមកទៅដើម្បីបន្តបន្សំជួយឲ្យវត្តនោះរីកចម្រើនលូតលាស់ចេតកាលមានកន្លែងដែលយើងអាចអង្គុយស្ដាប់ធម៌ធ្វើបុណ្យអីស្រួលអញ្ចឹងទៅណាវត្តសុទ្ធយើងវាគេថាវត្តមានមិនមានមើលរកតែសាលាឆាន់អង្គុយមិនបានបងឃើញទេនាំគ្នាអង្គុយរោងអង្គុយកដាលដីអង្គុយអីចឹងព្រោះយើងថាយើងនាំគ្នាដោយផ្ដើមកសាងទៅឲ្យបានពីសេនាសនៈសមរម្យទៅមានសាលាឆាន់មានកុដិមានវិហារអីពេលដែលយើងមកបុណ្យមកទានទៅក៏បានអង្គុយស្រួលនៅស្រួលជាសុខមិនអង្គុយកណ្ដាលវាក្តារខ្យល់អីចឹងទៅនឹងរឿងផ្សេងទៅទេរឿងមួយទៀតមិនដែលរឿងកឋិនវាអត់ជាមួយគ្នាជាមួយនឹងប្រាក់កាក់លុយកាក់អីហ្នឹងទេ ប៉ុន្តែមនុស្សសពថ្ងៃវាមើលអារឿងដែលមិនសូវសារៈទៅជាសារៈមិនមែនថាលុយកាក់ប្រាក់មាសទាំងអស់នោះមិនជាសារៈអីទេប៉ុន្តែវាសារៈដោយកិច្ចរបស់វាទេពេលណាក៏ដែលយើងចូលទៅបានដែរស្អែកបើយើងមានលុយ100លានឧទាហរណ៍ណាស្រាប់ថ្ងៃហ្នឹងយើងចូលមិនបានតែថ្ងៃហ្នឹងស្អែកប្រគៀនអត់កើតស្អែកចូលអត់បានទេចូលទៅលុយនឹងវាកើតกระដាស់ឬមិនឬក៏វាលុយរលាយបាត់ទៅអត់ទេប៉ុន្តែកឋិនវាអត់អញ្ចឹងកឋិនតែថ្ងៃហ្នឹងហើយស្អែកហ្នឹងតែស្អែកហ្នឹងគេវាប្រគៀនសង់ហើយចាប់ហើយចាំឆ្នាំក្រោយបានធ្វើបានទៀតវត្តនេះហ៎បើចង់ធ្វើទៅធ្វើវត្តណាដែលមិនទាន់បានអានេះយើងគិតរឿងដែលសារៈសិនហើយរឿងដែលមិនសូវសារៈគឺថានៅពេលណាក៏បានអញ្ចឹងយើងទាំងអស់គ្នាតាំងចិត្តអនុមោទនាកឋិនរបស់អស់លោករៀងៗខ្លួនហ្នឹងឲ្យបានជាប្រយោជន៍ទៅគ្រប់គ្នាហើយស្មាជឿថា1000 10000នាក់ហ្នឹងមិនមែនមានត្រៃកាន់មកទាំងអស់គ្នាទេអ្នកខ្លះអត់មានទេចេះធ្វើម៉េចយើងជ្រះថ្លាគេទៅហ្នឹងហើយយើងមិនមានប៉ុន្តែយើងត្រេកអរគេទៅវាមិនបានបុណ្យស្មើគេក៏ពិតមែនតែក៏វាបានខ្លះដែរណាបើយើងចូលបុណ្យគេនឹងឯងលុយកាក់ប្រាក់មាសដែលយើងសំមកដើម្បីចូលរួមនោះអានោះវាជាចំណែកពុទ្ធបូជាឬក៏ជាចំណែកនៃការកសាងហេដ្ឋារចនាសម្ព័ន្ធណាមួយទៅវាបានបុណ្យឯនោះទៅវិញទៅបណ្ដាអានិសង្សកឋិនសំដៅលើសម្ពុត3ទេណាទេណាពីណាមានសម្ពុត3កាន់ធ្វើដោយអង្គហើយអស់លោកទាំងអស់នោះក៏រមែងបាននៅអានិសង្សកឋិន5ប្រការដោយដែលខ្ញុំកណាអាត្មាភាពប្រកាសសម្ដែងមុននឹងបាញ់មិញនឹងអញ្ចឹងចាំប៉ុណ្ណឹងទៅចោះមិនវែងឆ្ងាយអីទៅទៀតទេព្រោះថ្ងៃនេះជាបុណ្យកឋិនខ្ញុំកណាក៏មិនទៅសម្ដែងអីវែងឆ្ងាយក្រៅពីកឋិនដែរមានរឿងខ្លះត្រូវនិយាយដែរប៉ុន្តែចាំអកអំបុកក្នុងរឿងអកអំបុកទៅយើងនិយាយបានច្រើនជាងនេះមានរឿងរ៉ាវត្រូវនិយាយត្រូវប្រាប់ច្រើនដែរណាច់បែកគ្នា6ប្រាប់ច្រើនដែរហ្នឹងណាប៉ុន្តែចាំដល់អកអំបុកណាដល់ថ្ងៃនេះថ្ងៃកឋិននិយាយទៅពីកឋិនបានណាកុំឲ្យចាកប្រធានណោះហ្នឹងហើយអញ្ចឹងដើមអំណាចនៃសេចក្តីជ្រះថ្លារបស់អស់លោកពុទ្ធនាមិកជននេះលោកណាមានរោគសូមឲ្យជារោគទៅរោគណាមានភ័យសូមឲ្យបាត់ភ័យទៅលោកណាមានសោកសូមឲ្យបាត់សោកទៅរាល់សេចក្តីប្រាថ្នាឯណាដែលកើតឡើងហើយដែលបានសម្រេចហើយក្តីមិនទាន់បានសម្រេចហើយក្តីសូមឲ្យបានសម្រេចសមបំណងបានដល់នៅសេចក្តីប្រកបដោយពុទ្ធមង្គលពរគឺអាយុវណ្ណៈសុខៈពលៈប៉ុន្តែពរសប្ងៃ4ហ្នឹងគេមិនសូវត្រូវការទេគេត្រូវការពរណាដែលឆាប់សងគេរួចហ្នឹងមនុស្សសប្ងៃមិនសូវខ្វល់អាយុវណ្ណៈសុខៈពលៈអីខ្វល់តាការប្រាក់ទេចឹងកាលណាពរណាដែលឆាប់សងគេរួចនឹងសូមឲ្យទេវតាដែលរក្សានៅទីនេះជួយផងទៅយ៉ាងនោះអាហ្នឹងជំងឺធ្ងន់ហ្មងជំងឺជំពាក់គេដែរបើអាត្មារើសកម្រងផ្កានេះមួយបោះទៅសឹងថាបោះត្រូវអ្នកណាក៏จะពាក់គេដែរគ្រាន់តែតិចហើយច្រើន អានឹងចឹងហើយ អានឹងរោគធំ រោគប្រចាំកាយ រោគឈឺក្បាលវិលមុខ ដេកមិនលក់ បក់មិនលះហើយ គឺរោគចម្ពាក់គេ។ ចឹងសូមឲ្យទេវតាប្រទាននៅពរនោះ ឲ្យលោកមានបញ្ញាបាធិត្រឹមត្រូវ ហើយពេលណាដែលមានបញ្ញាត្រូវហើយ អាចដោះស្រាយរឿងលំបាកដែលចំពោះមុខ មិនថាចំណុចបំណុលខ្លួនឯងក្តី បំណុលកូនចៅខ្ចីក្តី ទៅធានាឲ្យគេក្តី សូមឲ្យបានផុតស្រឡះ បានសុខលហើយ ប្រានសម្រានលុះឲ្យស្រួល ចាប់តាំងពេលនេះតរៀងទៅ យ៉ាងធម្មទេសនំទេសសាមិ ហើយធម្មវិសេសទេសនាដែលសម្ដែងដោយខ្ញុំកណាស្មាភាពសន្មតចប់តែប៉ុណ្ណេះឯង អេវ៉ាំង។ សាធុ សាធុ សាធុ។